រឿងនេះវាក៏អប់រំបានច្រើនណាស់ហើយណាមួយខ្ញុំគិតថាវាចេញមកដើម្បីលក្ខណៈថាគ្រប់គ្រងយុវវ័យទាំងអស់កុំឲ្យគាត់មានការរើសអើងភេទអញ្ចឹងណាបងស្នេហាមនុស្សប្រុសជាមួយនឹងមនុស្សស្រីពេលខ្លះគឺធ្វើអត់បានដូចនៅក្នុងសាច់រឿងរបស់ពួកគាត់ផងព្រោះដូចស្អីគឺខាងប្រុសហ៊ានលះបង់កែវភ្នែកទៅឲ្យខាងតួស្រីរហូតដល់ខ្ញុំមានអារម្មណ៍ថាបើសិនជាខ្ញុំមានមនុស្សស្រីម្នាក់ដែលមកស្រឡាញ់ខ្ញុំហើយហ៊ានលះបង់ឲ្យខ្ញុំអញ្ចឹងក៏ខ្ញុំព្រមទទួលយកដែរសម្រាប់ខ្ញុំអត់យល់ថាវាប៉ះពាល់ដល់យុវវ័យទេប៉ុន្តែខ្ញុំគិតថាវាជាខ្សែភាពយន្តមួយដែលលើកទឹកចិត្តឲ្យពួកគាត់មានភាពក្លាហាននៅក្នុងការបង្ហាញចេញថាគាត់គឺជាប្រភេទមនុស្សដែលស្រឡាញ់ភេទដូចគ្នាឬក៏ភេទដូចគ្នាតែសំខាន់គាត់ចេះស្វែងរកសុភមង្គលឲ្យខ្លួនឯងអារម្មណ៍មនុស្សស្រីដែលស្រឡាញ់មនុស្សស្រីគឺប្លែកខ្លាំងមែនតើហើយមើលទៅគឺស្នេហារបស់ពួកគាត់បែបលក្ខណៈថាមានឧបសគ្គច្រើនខ្លាំងមែនតើប៉ុន្តែបើនិយាយពីថាស្វីតវិញណាស្វីតមែនតើហ្មងអត់ដឹងនិយាយថាម៉េចអញ្ចឹងខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាមកមើលរឿងថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ល្អមើលណាណាសម្រាប់ខ្ញុំគិតថាវាមិនមែនជាការបំផុសដែលធ្វើឲ្យមនុស្សទូទាំងប្រទេសឬក៏ទូទាំងពិភពលោកត្រូវតែស្រឡាញ់ភេទដូចគ្នាទេសម្រាប់ខ្ញុំគឺខ្ញុំគិតថាគឺជាការបង្ហាញមួយឲ្យមនុស្សដែរលាក់នៅអារម្មណ៍ស្រឡាញ់ភេទដូចគ្នាហ៊ានទទួលយកការពិតហ៊ានពីសង្គមយើងសប្ដងគឺរើសអើងភេទខ្លាំងមែនតើអញ្ចឹងខ្ញុំគិតថាចែកអ្នកដែលស្រឡាញ់ភេទដូចគ្នាគាត់អត់មានអីខុសទេគាត់មានបេះដូងស្មោះត្រង់ដែលគាត់ឲ្យគ្នាអញ្ចឹងខ្ញុំគិតថាសង្គមយើងគួរតែបញ្ឈប់ការរើសអើងភេទហើយបន្តមកគ្រប់គ្រងនិងជំរុញលើកទឹកចិត្តពួកគាត់គ្រាន់តែสนับสนุนឲ្យបើសិនជាស្រឡាញ់គ្នាសូមឲ្យពួកគាត់តស៊ូឲ្យស្មោះត្រង់ជាមួយគ្នាតស៊ូរហូតដល់បានជួបគ្នាដែលជាស្នេហាពិតកុំស្រឡាញ់គ្រាន់តែអារម្មណ៍មួយឆាវបើអ្នកទាំងអស់គ្នាចង់ដឹងថាតស៊ូកម្រិតណាស្វិតស្វាងបែបណាស្វិតមិនកំសត់មិនមកមើលល្អមើលខ្លាំងណាស់ខ្ញុំរំជួលចិត្តជាមួយនឹងរឿងថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ក្នុងនាមនាងខ្ញុំជាបវរកញ្ញាមួយរូបនាងខ្ញុំក៏ចង់លើកទឹកចិត្តឲ្យពួកគាត់ហ៊ានទទួលយកនៃការពិតហ៊ានទទួលស្គាល់នៅខ្លួនឯងខ្ញុំពេញចិត្តខ្លាំងសម្រាប់សាស្ត្រាហ្វៀមដោយសារគាត់មានរឿងប្រភេទបែប BL GL នឹងច្រើនមែនតើអញ្ចឹងខ្ញុំគ្រប់គ្រងបាត់មុននេះគឺជាការលើកឡើងរបស់แฟนๆក៏ដូចជាសិល្បករសិល្បករនីដែលពួកគាត់បានចូលរួមទស្សនានៅក្នុងខ្សែភាពយន្តថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ដែលជាខ្សែភាពយន្តថ្មីរបស់ផលិតកម្មសាស្ត្រាហ្វៀមបាទដែលខ្សែភាពយន្តមួយនេះគឺបានឆ្លោះបញ្ចាំងពីស្នេហារវាងស្រីស្រឡាញ់ស្រីការលើកឡើងទាំងនេះត្រូវបានធ្វើឡើងកាលពីថ្ងៃទី26ខែតុលាឆ្នាំ2022មុននេះនៅក្នុងពិធីបើកសម្ពោធជាផ្លូវការដោយមានវត្តមានភ្ញៀវកិត្តិយសនិងសិល្បករសិល្បករនីចូលរួមជាច្រើនកកបាទដូច្នេះចង់ដឹងថាតើប្រតិកម្មរបស់แฟนដែលបានចូលរួមទស្សនាខ្សែភាពយន្តនេះតើពួកគាត់នឹងលើកឡើងអ្វីបន្ថែមទៀតជូនទៅដល់កម្មវិធីរបស់យើងបាទកុំឲ្យខាតពេលយូរសូមទៅរីករាយទស្សនាជាមួយនឹងកិច្ចសម្ភារជាបន្តទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់បាទអរលោកលោកស្រីនាងកញ្ញាជាទីគោរពបាទឆោកក្បែរខ្ញុំនេះគឺសត់សឹងតែជា Top Fan របស់តួស្រីរបស់យើងដែលបានសម្ដែងក្នុងរឿងថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ឃើញថាអ្នកទាំងអស់គ្នានេះបានមកគាំទ្រតួស្រីរបស់យើងតាំងពីកម្មវិធីបើកសម្ពោធមិនទាន់ដំណើរការឯនោះបាទបាទជាដំបូងចង់ឲ្យបងស្រីណែនាំខ្លួនបន្តិចមកក៏ដូចជាចង់ឲ្យបងស្រីបង្ហាញពីចំណាប់អារម្មណ៍តាក់ទងជាមួយនឹងខ្សែភាពយន្តនេះបន្តិចមកបាទជំរាបសួរពុកម៉ែបងប្អូនខ្ញុំឈ្មោះកំាប់តូចនៅក្នុង Facebook ហើយថ្ងៃនេះសប្បាយចិត្តខ្លាំងដោយសារបានមកចូលរួមសម្ពោធខ្សែភាពយន្តថ្មីបអ Idol ចំណាប់អារម្មណ៍ខ្ញុំលើរឿងនេះគឺពិសេសខ្លាំងមែនតើដោយសារវាជាក់ស្ដែងទៅវាដូចរឿងប៉ាត់នៅក្នុងសង្គមយើងអញ្ចឹងណារឿងនេះវាក៏អប់រំបានច្រើនណាស់ហើយណាមួយខ្ញុំគិតថាវាចេញមកដើម្បីលក្ខណៈថាគ្រប់គ្រងយុវវ័យទាំងអស់កុំឲ្យគាត់មានការរើសអើងភេទអញ្ចឹងណាបងហើយវាល្អហើយបើសិនជាខ្សែជីវិតប៉ាត់បអ Idol ខ្ញុំតាំងពីនេះ
ពួកគាត់អញ្ចឹងក៏ខ្ញុំនៅតែបន្តគ្រប់គ្រងគាត់រហូតដែរបើឃើញថានៅក្នុងចំណោមអ្នកដែលចូលទស្សនាខ្សែភាពយន្តមួយនេះក៏មានវត្តមានរបស់កញ្ញាសេរីសៃពេជ្រដែលគេស្គាល់ថាគឺជា Miss Petite Global 2022ចូលរួមទស្សនាខ្សែភាពយន្តផងដែរហើយឃើញថាមិញនឹងចូលទួជាមួយនឹងខ្សែភាពយន្តនេះខ្លាំងមែនតើចង់ឲ្យកញ្ញារៀបរាប់អារម្មណ៍បន្តិចមកថានៅពេលដែលកញ្ញាបានទស្សនាខ្សែភាពយន្តនេះហើយកញ្ញាយល់ឃើញយ៉ាងម៉េចដែរសម្រាប់នាងខ្ញុំផ្ទាល់គឺមានអារម្មណ៍ថាប្លែកដោយសារធ្លាប់តែមើលរឿងបែបលក្ខណៈបារាស្លាញ់គ្នាជាមួយបារាដល់ពេលរឿងនេះគឺជារឿងដំបងដែលខ្ញុំឃើញថាអារម្មណ៍មនុស្សស្រីដែលស្លាញ់មនុស្សស្រីគឺប្លែកខ្លាំងមែនតើហើយមើលទៅគឺស្នេហារបស់ពួកគាត់បែបលក្ខណៈថាមានឧបសគ្គច្រើនខ្លាំងមែនតើប៉ុន្តែពួកគាត់នៅតែជំនះហើយព្យាយាមធ្វើយ៉ាងណាឲ្យស្នេហារបស់ពួកគាត់នៅតែបានជួបជុំគ្នាបាទសម្រាប់បងស្រីដែលជាផលិតករនឹងជាអគ្គនាយិការបស់សាស្ត្រាភិបតែម្ដងបាទតើបងស្រីយល់ឃើញយ៉ាងម៉េចដែរចំពោះការចាក់បញ្ចាំងខ្សែភាពយន្តរបស់យើងខ្នាតធំលើកដំបូងបែបនេះចាសម្រាប់នាងខ្ញុំគឺមានអារម្មណ៍រំភើបខ្លាំងព្រោះក្រោយពេលដែលយើងចាក់បញ្ចាំងនៅក្នុងថ្ងៃសម្ពោធនេះយើងឃើញហ្វេនហ្វេនគាត់ពេញចិត្តខ្លាំងមែនទែនគាត់សុទ្ធតែកោតសរសើរចំពោះគុណភាពគាត់និយាយទៅគាត់និយាយថារឿងយើងនឹងទាំងរូបភាពទាំងសាច់រឿងគឺអត់ចាញ់បរទេសទេហើយដែលសំខាន់គាត់ពេញចិត្តតួអង្គដែលសម្ដែងនឹងគាត់មើលទៅគាត់ថាស្រស់ស្អាតហើយរស់រវើកនេះជាអ្វីដែលយើងចង់បានហើយយើងពិតជារំភើបចំពោះការប្រឹងប្រែងរបស់យើងហើយត្រូវបានមានការទទួលស្គាល់ពីសំណាក់ប្រជាជនរបស់យើងចា៎មនុស្សឆ្លខ្មែរខ្ញុំនេះគឺបងស្រីទុយនុយដែលជាអ្នកដឹកនាំសម្ដែងខ្សែភាពយន្តថ្ងៃនេះថ្ងៃស្អែកនៅតែឆ្លឡាញ់ឃើញថាខ្សែភាពយន្តមួយនេះបងស្រីបានដឹកនាំយ៉ាងល្អខ្លាំងតែបងស្រីយល់ឃើញយ៉ាងម៉េចដែរសម្រាប់ខ្សែភាពយន្តរឿងនេះក៏បំណងដែរខ្ញុំផលិតរឿងថ្ងៃនេះថ្ងៃស្អែកនៅតែឆ្លឡាញ់ឬក៏ប្រភេទរឿង GL នេះឡើងមកគឺខ្ញុំចង់ឲ្យរឿងគ្រប់យ៉ាងคล้ายជារឿងធម្មតាមានន័យថាលែងមានការរើអើងលែងមានការប្រកាន់ជាការលើកទឹកចិត្តមួយទៅដល់បងប្អូនដែលគាត់កំពុងស្រឡាញ់ភេទដូចគ្នាបាទសម្រាប់បងស្រីផ្ទាល់វិញតើបងស្រីយល់ថាខ្សែភាពយន្តរឿងនេះជាការបំផុសទៅដល់យុវវ័យរបស់យើងដែរទេសម្រាប់ខ្ញុំអត់យល់ថាវាប៉ះពាល់ដល់យុវវ័យទេប៉ុន្តែខ្ញុំគិតថាវាជាខ្សែភាពយន្តមួយដែលលើកទឹកចិត្តឲ្យពួកគាត់មានការបង្ហាញមានភាពក្លាហាននៅក្នុងការបង្ហាញចេញថាគាត់គឺជាប្រភេទមនុស្សដែលស្រឡាញ់ភេទដូចគ្នាឬក៏ភេទដូចគ្នាតែសំខាន់គាត់ចេះស្វែងរកសុភមង្គលឲ្យខ្លួនឯងសម្រាប់ខ្ញុំគឺខ្ញុំគិតថាគឺជាការបង្ហាញមួយឲ្យមនុស្សដែលលាក់នៅអារម្មណ៍ស្រឡាញ់ភេទដូចគ្នាហ៊ានទទួលយកការពិតហ៊ានទទួលស្គាល់ខ្លួនឯងហើយហ៊ានធ្វើអ្វីដែលជាខ្លួនឯងគ្រប់ឈុតឆាកនៅក្នុងហ្នឹងមិនមែនមានតែក្តីស្រឡាញ់រវាងមនុស្សពីរនាក់ទេមានតែក្តីស្រឡាញ់ចំពោះគ្រួសារយើងមើលហើយយើងបានកម្លាំងចិត្តទៅវិញតាក់ទងជាមួយនឹងផ្លូវដើរទៅតាមក្តីសម័យរបស់ខ្លួនឯងជាសារអប់រំជាច្រើននៅក្នុងរឿងហ្នឹងមកឃើញថាខ្សែភាពយន្តនៅក្នុងផលិតកម្មសាស្ត្រាហ្វៀមនេះមានច្រើនខ្សែភាពយន្តខ្លាំងមែនទែនហើយសុទ្ធសឹងតែជាខ្សែភាពយន្តល្អល្អនិងល្អមើលថែមទៀតផងបាទហើយអ្វីបានជាលោកស្រីសម្រាប់ចិត្តជ្រើសរើសយកខ្សែភាពយន្តថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ដែលជាខ្សែភាពយន្តលក្ខណៈស្រីស្រឡាញ់ស្រីបែបនេះយកមកបញ្ចាំងស្របពេលដែលប្រទេសកម្ពុជារបស់យើងស្ថាបីដូចជាស្ងប់ស្ងាត់នៅជំងឺ Covid-19 បែបនេះសាស្ត្រាមានភាពយន្តខ្នាតធំជាច្រើនដែលត្រៀមនឹងបញ្ចេញរៀងរាល់ខែការបាក់ឆាកបន្ទាប់ពី Covid យើងសម្រាប់ចិត្តរើសយករឿងថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ដែលជាភាពយន្តស្លាញ់ភេទដូចគ្នាពីព្រោះទី1ហេតុផលសំខាន់បំផុតគឺយើងចង់បង្ហាញឲ្យឃើញថាពួកយើងគ្មានការរើសអើងយើងរួមគ្នាបញ្ឈប់ការរើសអើងចំពោះអ្នកដែលស្លាញ់ភេទដូចគ្នាហើយយើងនឹងលើកអំពីបញ្ហាតតិភាពនៃការរស់នៅមិនថាប្រុសមិនថាស្រីឬក៏មនុស្សគ្រប់គ្នានឹងយកមកជាផលិតជាភាពយន្ត
ហើយភាពយន្តថ្ងៃនេះថ្ងៃស្អែកនៅស្រឡាញ់គឺជាផ្នែកមួយនៃតកម្មសង្គមរបស់យើងចា៎ពេលដែលយើងឃើញបងស្រីមានប្រសាសន៍មុននេះឃើញថាបងស្រីពុះកញ្ជ្រោលខ្លាំងមែនទែនតាក់ទងជាមួយនឹងខ្សែភាពយន្តមួយនេះជាមួយនឹងតួអង្គស្រីរបស់យើងទាំងពីររូបតែម្ដងចង់សួរអារម្មណ៍បងស្រីផ្ដាល់តែម្ដងពេលដែលបងស្រីកំពុងតែទស្សនាខ្សែភាពយន្តមួយរឿងនេះបាទតើអារម្មណ៍បងស្រីនឹងពុះគូកញ្ជ្រោលយ៉ាងម៉េចដែរព្រោះថាតួស្រីរបស់យើងនេះស្វិតស្វិតខ្លាំងមែនទែនខ្សែភាពយន្តនេះលក្ខណៈថាបងកញ្ជ្រោលខ្លាំងដោយសារវាមានឈុតកំសត់ឈុតផ្អែមល្ហែមតែបងនិយាយពីថាស្វិតវិញណាស្វិតមែនតែនហ្មងអត់ដឹងនិយាយថាម៉េចអញ្ចឹងខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាមកមើលរឿងថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ល្អមើលណាណាបាទនៅក្នុងខ្សែភាពយន្តមួយនេះទាំងស្រុងតែម្ដងតើចំណុចត្រង់ណាដែលកញ្ញាគិតថាក្តុកក្តួលនឹងមានអត្ថន័យជាងគេសម្រាប់ខ្ញុំគឺមាន2ចំណុចទី1ដែលខ្ញុំរំភើបគឺពេលដែលពួកគាត់ស្រឡាញ់គ្នាស៊ីដែលពួកគាត់ថើបគ្នាហើយចំណុចដែលធ្វើឲ្យខ្ញុំហូរទឹកភ្នែកហើយក្តុកក្តួលគឺចំណុចដែលគឺខាងប្រុសហ៊ានលះបង់កែវភ្នែកទៅឲ្យខាងតួស្រីរហូតដល់ខ្ញុំមានអារម្មណ៍ថាបើសិនជាខ្ញុំមានមនុស្សស្រីម្នាក់ដែលមកស្រឡាញ់ខ្ញុំហើយហ៊ានលះបង់ឲ្យខ្ញុំអញ្ចឹងក៏ខ្ញុំព្រមទទួលយកដែរស្នេហាមនុស្សប្រុសជាមួយនឹងមនុស្សស្រីពេលខ្លះគឺធ្វើអត់បានដូចនៅក្នុងសាច់រឿងរបស់ពួកគាត់ផងខ្សែភាពយន្តហ្នឹងគឺសាច់រឿងវាតួអង្គស្រីទាំងពីរពីក្មេងជាមិត្តភក្តិនឹងគ្នាម៉ាក់ខាងតួស្រីចាគឺគាត់ត្រូវយកតួស្រីទៅរស់នៅជាមួយនៅឪពុកនៅទីក្រុងធ្វើឲ្យទំនាក់ទំនងរវាងមិត្តភក្តិដែលស្និទ្ធស្នាលទាំងពីរនាក់ហ្នឹងត្រូវបានបែកគ្នារហូតរយៈពេល10ឆ្នាំ10ឆ្នាំក្រោយគាត់ជួបគ្នាឡើងវិញមានរឿងនឹកស្មានមកដល់តួអង្គស្រីម្នាក់ទៀតហ្នឹងគាត់មានសង្សារដែលជាមនុស្សស្រីដូចគ្នាហើយគាត់ក៏បានខូចចិត្តជាមួយសង្សារមនុស្សស្រីដូចគ្នាប៉ុន្តែតួអង្គស្រីដែលជាអ្នកតែរស់នៅជាមួយនឹងឪពុកចាគាត់ឈ្មោះថាចេននីគឺគាត់បានបោះបង់លក្ខណៈចោលទេពួកគាត់នៅតែចាំនៅតែថែរក្សាអនុស្សាវរីយ៍នឹងក្តីស្រឡាញ់មួយគ្នាតាំងពីក្មេងមករហូតដល់ធំមួយទៀតខ្ញុំចង់និយាយថាក្នុងរឿងហ្នឹងគឺមានការរើសអើងខ្លាំងតែខ្ញុំសូមសរសើរអ្នកនិពន្ធយ៉ាងខ្លាំងមែនទែនដែលគាត់ព្យាយាមនិពន្ធធ្វើម៉េចឲ្យតួអង្គទាំងពីរគាត់បានជួបគ្នាហើយគាត់តស៊ូមែនទែនគាត់ជំនះរាល់ឧបសគ្គមិនថាគ្រួសារមិនថាសង្គមទេដើម្បីមករស់នៅជាមួយគ្នាអញ្ចឹងខ្ញុំគិតថារឿងនេះអប់រំកុំឲ្យអ្នកទាំងអស់គ្នាដោយរបៀបសង្គមយើងសពថ្ងៃគឺរើសអើងភេទខ្លាំងមែនទែនអញ្ចឹងខ្ញុំគិតថាចេះអ្នកដែលស្រឡាញ់ភេទដូចគ្នាគាត់អត់មានអីខុសទេគាត់មានបេះដូងស្មោះត្រង់ដែលគាត់ឲ្យគ្នាអញ្ចឹងខ្ញុំគិតថាសង្គមយើងគួរតែបញ្ឈប់ការរើសអើងភេទហើយបន្តមកគ្រប់គ្រងនិងជំរុញលើកទឹកចិត្តពួកគាត់ឲ្យដើរនៅក្នុងផ្លូវដែលលក្ខណៈថាធ្វើឲ្យពួកគាត់មានក្តីសុខនៅក្នុងជីវិតពេលខ្លះយើងឃើញថាអ្នកដែលស្រឡាញ់ភេទដូចគ្នាគឺពួកគាត់រស់ស៊ីរហូតដល់ពួកគាត់ជោគជ័យជាមួយគ្នាខ្លាំងជាស្នេហាដែរប្រុសនិងស្រីស្រឡាញ់គ្នាទៀតអញ្ចឹងវាមិនមែនជាការបំផុសដែលធ្វើឲ្យមនុស្សត្រូវតែស្រឡាញ់គ្នាទេអញ្ចឹងអារម្មណ៍ដែរពួកគាត់ស្រឡាញ់ស្រីដូចគ្នាឬក៏ស្រឡាញ់ប្រុសដូចគ្នាគឺគាត់មាននៅក្នុងចិត្តស្រាប់ឯងគ្រាន់តែជាអ្វីដែលចង់ឲ្យសង្គមទទួលយកនិងឈប់រើសអើងអ្នកដែលស្រឡាញ់ភេទដូចគ្នាហើយមួយទៀតបើអ្នកទាំងអស់គ្នាចង់ដឹងថាតស៊ូកម្រិតណាស្វិតស្វាងបែបណាស្វិតមិនខ្មិចកំសត់មិនមកមើលល្អមើលខ្លាំងណាស់ខ្ញុំរំជួលចិត្តជាមួយនឹងរឿងថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ក្នុងនាមនាងខ្ញុំជាបវរកញ្ញាមួយរូបនាងខ្ញុំក៏ចង់លើកទឹកចិត្តឲ្យពួកគាត់ហ៊ានទទួលយកនៃការពិតហ៊ានទទួលស្គាល់នៅខ្លួនឯងហើយក៏ចង់ឲ្យមនុស្សជុំវិញខ្លួនលើកទឹកចិត្តពួកគាត់ដើម្បីឲ្យពួកគាត់ហ៊ានបង្ហាញនូវសមត្ថភាពហ៊ានបញ្ចេញនៅអ្វីដែលជាខ្លួនឯងនឹងធ្វើអ្វីឲ្យពិភពលោកនិងសង្គមបានទទួលស្គាល់ចង់ឲ្យអ្នកទាំងអស់គ្នាគាំទ្រនិងលើកទឹកចិត្តពួកគាត់ឲ្យបានច្រើនបាទឃើញថាប្អូនស្រីបានរៀបរាប់យ៉ាងក្បោះក្បាយតែម្ដងខ្ញុំជឿជាក់ថាប្អូនស្រីប្រហែលជាបានទស្សនាខ្សែភាពយន្តរបៀប GL នេះនៅតាមខ្សែភាពយន្តជនជាតិបរទេសនេះច្រើនរឿងមកហើយបានប្អូនស្រីលក្ខណៈថាស្វាហាប់បែបនេះបាទសម្រាប់ប្អូនស្រីវិញនៅពេលដែលប្អូនស្រីបានទស្សនាខ្សែភាពយន្តរបៀប GLដែលជាផលិតករសុខខ្មែររបស់យើងជាអ្នកដឹកនាំបើយើងប្រៀបធៀបជាមួយនឹងផលិតករបរទេសនោះតើវាខុសប្លែកគ្នាយ៉ាងម៉េចដែរខ្ញុំសរសើរផលិតករសុខខ្មែរដែលគាត់អាចផលិតរឿងបែបនេះចេញមកបានហើយ
វាពិសេសខ្លាំងមែនតើហើយខ្ញុំលក្ខណៈថាខ្ញុំនៅតែព្យាយាមស្នើសុំឲ្យវាមានរឿងបែបនេះផលិតបន្តទៅទៀតលក្ខណៈថាមើលទៅយើងរីកចម្រើននៅក្នុងវិស័យភាពយន្តនេះហើយជាពិសេសរឿងបែបនេះគឺចាក់នៅខ្សែភាពយន្តខ្នាតធំដែលចាក់បញ្ចាំងលើផ្ទាំងសំពត់សសម្រាប់ខ្សែភាពយន្តប្រភេទស្នេហាបែបឆ្លងភេទដូចគ្នានឹងយើងកំពុងតែមានដៃគូចែកចាយនៅក្រៅប្រទេសដែលគាត់កំពុងតែចរចាយករឿងយើងទៅចាក់បញ្ចាំងនៅក្រៅប្រទេសដូចគ្នាខ្ញុំគិតថាស្នាដៃផលិតក្នុងស្រុករបស់យើងអត់ចាញ់បរទេសទេខ្ញុំជឿថាអ្នកទាំងអស់គ្នាដែលគាត់បានទស្សនារឿងនេះហើយទី1គឺគាត់អាចនឹងមើលឃើញវិធីសាស្ត្រនៃការធ្វើ business បែប model ថ្មីចា៎ទី2តាក់ទងជាមួយស្នេហាបែបមនុស្សពីរនាក់ស្រឡាញ់គ្នាដំណោះស្រាយនៃការដោះស្រាយពេលដែលយើងមានបញ្ហាមួយគ្នាយើងត្រូវធ្វើម៉េចហើយសម្រាប់ទី3តើការថែរក្សាចំណងគ្រួសាររវាងឪពុកកូនរវាងឪពុកម្ដាយតើយើងត្រូវធ្វើបែបណាទៅគ្រួសារយើងមានសុភមង្គលនិយាយទៅនេះខ្ញុំចង់ឲ្យអ្នកគាំទ្រទាំងអស់ហ្នឹងគាត់មកទស្សនាភាពយន្តថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ហ្នឹងនៅក្រុមភាពយន្តតែម្ដងពីព្រោះពួកគាត់នឹងបានឃើញអំពីគុណភាពទាំងសាច់រឿងគឺខុសពីប្រភេទ GL និង BL ដែលយើងធ្លាប់ផលិតដាក់ App របស់យើងកន្លងមកសូមដសារថារឿងនេះពិតជាលយមែនតើវាធ្វើឲ្យយើងមើលទៅស្លងអារម្មណ៍ជក់ចិត្តជាមួយនឹងរឿងហ្នឹងហ្មងហើយអញ្ចឹងខ្ញុំនៅតែព្យាយាមគ្រប់គ្រងឲ្យផលិតករយើងផលិតនៅរឿងបែបហ្នឹងឲ្យបានច្រើនអ្នកទាំងអស់គ្នាមកទស្សនាអ្នកទាំងអស់គ្នានឹងឃើញនៅការខិតខំប្រឹងប្រែងរបស់ផលិតករខ្មែរនិងតួសម្ដែងខ្មែរដែលពួកគាត់បាននាំនៅទស្សនីយភាពកាន់តែល្អជាងមុនមនុស្សគ្រប់គ្នាកែបោះបង់ចោលអ្នកមែនតែព្រោះតែគេស្លាញ់អ្នកពិតប្រាកដគេគ្មានថ្ងៃបោះបង់ចោលអ្នកចិត្តខានហើយម្នាក់នោះគឺបើថ្ងៃមួយគ្មានអូនឈរនៅមុខបងបងគិតបែបណាបើស្នេហ៍យើងលែងថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់ជួបគ្នាគ្រប់រងភាពយន្ត27ដុល្លារ2022